បាទសួស្តីពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះមកនាំពាក់ព័ន្ធនឹងការឆែកលេខ Smart បាទអញ្ចឹងវាយផ្កាយ887ទងជ្រូកហើយចុចបញ្ជូនបាទអញ្ចឹងនេះវាឃើញលេខនេះគឺជាលេខរបស់ខ្ញុំបាទគឺជាលេខ Smart របស់ខ្ញុំអញ្ចឹងនេះគឺជារបៀបមួយសម្រាប់ការឆែកនៅលេខទូរស័ព្ទ Smart នេះគឺយើងចុចសារថ្មីដើម្បីរំលឹកបាទគឺ887បាទអញ្ចឹងវាចេញលេខរបស់យើងហើយបាទហើយប្រសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាចង់បាននៅវីដេអូថ្មីថ្មីកុំភ្លេចចូលនៅក្នុង YouTube វាពាក្យថាសរីកសិកម្មនិងបង្ហាញនៅវីដេអូជាច្រើនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយកុំភ្លេច Subscribe និង Share ផងបានដើម្បីទទួលបាននៅវីដេអូថ្មីថ្មីដែលខ្ញុំបានធ្វើវាបានអរគុណបាយ